គោរពនិមន្តអញ្ជើញស្ដាប់ការអានគម្ពីរព្រះត្រៃបិដកភាគ8វគ្គ6ចាប់ពីទំព័រ118ត្រង់លេខគៀប56តទៅគ្រានោះព្រះមានព្រះភិក្ខគង់ក្នុងក្រុងរាជក្រឹស្នគួរដល់ពុទ្ធអធិស្រ័យហើយក៏ទ្រង់ជៀសទៅកាន់ចរិកក្រុងវេសាលីព្រះមានព្រះភិក្ខទ្រង់យាងទៅកាន់ផ្លូវឆ្ងាយជាចន្លោះក្រុងរាជក្រឹស្ននិងចន្លោះក្រុងវេសាលីក៏បានទតឃើញភិក្ខុទាំងឡាយច្រើនលោកមានចីវរវិជ្ជាសម្ពាយបានដាក់ផ្នត់ចីវរលើក្បាលខ្លះដាក់ផ្នត់ចីវរលើកខ្លះដាក់ផ្នត់ចីវរលើចង្កេះខ្លះដើរមកលុះទតឃើញហើយព្រះដ៏មានព្រះភិក្ខទ្រង់រីកគិតយ៉ាងនេះថាពួកមោខៈបរោះទាំងនេះវិលមករកសេចក្តីលោភក្នុងចីវរឆាប់រហ័សណាស់បើដូច្នោះគួរតថាគតចងសីមាតាំងទុកនៅខេត្តដែនក្នុងចីវរដល់ភិក្ខុទាំងឡាយវេលានោះព្រះដ៏មានព្រះភិក្ខទ្រង់យាងទៅកាន់ចរិកដោយលំដាប់ទើបបានទៅដល់ក្រុងវេសាលីបានឮថាព្រះដ៏មានព្រះភិក្ខទ្រង់គង់ក្នុងគោតមចេតិយទីបក្រុងវេសាលីនោះសម័យនោះឯងព្រះដ៏មានព្រះភិក្ខទ្រង់ចីវរតែមួយគង់នៅក្នុងទីកណ្ដាលវាលក្នុងវេលាយប់ក្នុងសម័យមានទឹកសន្សើមធ្លាក់ចុះក្នុងរាត្រីទាំងឡាយដែលត្រជាក់នៅក្នុងហេមន្តរដូវស្ថិតនៅជាចន្លោះនៃខែមិញនិងខែផលគុណព្រះអង្គក៏មិនរងាឡើយលុះបឋមយាមកន្លងទៅហើយទើបព្រះអង្គរងាហើយព្រះអង្គទ្រង់ចីវរជាគម្រប់2ព្រះអង្គក៏បាត់រងាទៅលុះមជ្ឈិមយាមកន្លងទៅហើយទើបព្រះអង្គរងាហើយព្រះអង្គទ្រង់ដណ្ដប់ចីវរជាគម្រប់3ព្រះអង្គក៏បាត់រងាទៀតលុះបច្ឆិមយាមកន្លងទៅហើយកាលអរុណរះឡើងរាត្រីក៏ភ្លឺព្រៀងទើបព្រះអង្គរងាព្រះអង្គទ្រង់ដណ្ដប់ចីវរជាគម្រប់4ព្រះអង្គក៏បាត់រងាទៅគ្រានោះព្រះមានព្រះភិក្ខទ្រង់រីកគិតដូច្នេះថាក្នុងធម៌វិន័យនេះកុលបុត្រទាំងឡាយណាដែលជាអ្នករងាជាប្រក្រតីជាអ្នកខ្លាចរងាកុលបុត្រទាំងនោះក៏អាចញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយចីវរ3បានបើដូច្នេះគួរតថាគតចងសីមាហើយតាំងទុកនៅខេត្តដែនក្នុងចីវរហើយអនុញ្ញាតចីវរ3ដល់ភិក្ខុទាំងឡាយព្រោះនិទាននេះដំណើរនេះព្រះដ៏មានព្រះភិក្ខទ្រង់ធ្វើនៅធម្មិកថាក្នុងវេលានោះរួចទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយក្នុងកាលនេះតថាគតបានដើរទៅកាន់ផ្លូវឆ្ងាយជាចន្លោះក្រុងរាជក្រឹស្ននិងចន្លោះក្រុងវេសាលីហើយឃើញភិក្ខុច្រើនរូបមានចីវរវិជ្ជាសម្ពាយដាក់ផ្នត់ចីវរលើក្បាលខ្លះដាក់ផ្នត់ចីវរលើកខ្លះដាក់ផ្នត់ចីវរលើចង្កេះខ្លះដើរមកលុះឃើញហើយតថាគតក៏មានសេចក្តីត្រេះរិះដូច្នេះថាពួកមោខៈបរោះទាំងនេះវិលមករកសេចក្តីលោភក្នុងចីវរឆាប់ពេកណាស់បើដូច្នេះគួរតថាគតចងសីមាតាំងទុកនៅខេត្តដែនក្នុងចីវរដល់ភិក្ខុទាំងឡាយមនាលភិក្ខុទាំងឡាយក្នុងកាលនេះតថាគតទ្រង់ចីវរតែមួយអង្គុយនៅក្នុងទីកន្លែងវាលក្នុងវេលាយប់ក្នុងសម័យមានទឹកសន្សើមធ្លាក់ចុះក្នុងរាត្រីទាំងឡាយដែលត្រជាក់នៅក្នុងហេមន្តរដូវស្ថិតនៅចន្លោះនៃខែមិញនិងខែផលគុណតថាគតក៏មិនរងាឡើយលុះបឋមយាមកន្លងទៅហើយទើបតថាគតរងាតថាគតបានដណ្ដប់ចីវរជាគម្រប់2តថាគតក៏បាត់រងាទៅលុះមជ្ឈិមយាមកន្លងទៅហើយទើបតថាគតរងាតថាគតបានដណ្ដប់ចីវរជាគម្រប់3ទើបតថាគតបាត់រងាទៅលុះបច្ឆិមយាមកន្លងទៅហើយអរុណរះឡើងរាត្រីក៏ភ្លឺព្រៀងទើបតថាគតរងាតថាគតបានដណ្ដប់ចីវរជាគម្រប់4តថាគតក៏បាត់រងាទៅមនាលភិក្ខុទាំងឡាយតថាគតក៏មានសេចក្តីរីកគិតដូច្នេះថាក្នុងធម្មវិន័យនេះកុលបុត្រទាំងឡាយណាដែលជាអ្នករងាជាប្រក្រតីជាអ្នកខ្លាចរងាកុលបុត្រទាំងនោះអាចញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយចីវរ3បើដូច្នោះគួរតថាគតចងសីមាតាំងទុកនៅខេត្តដែនក្នុងចីវរគួរអនុញ្ញាតចីវរ3ដល់ភិក្ខុទាំងឡាយមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតចីវរ3គឺសង្ឃដី2ជាន់ឧត្តរាសង្ឃៈជាពរ1ជាន់ស្បង់1ជាន់សម័យនោះឯងពួកឆពកិយភិក្ខុដឹងថាចីវរ3ព្រះដ៏មានព្រះភិក្ខទ្រង់អនុញ្ញាតរួចហើយក៏នាំគ្នាចូលទៅកាន់ស្រុកដោយចីវរ3ដទៃទៀតនៅក្នុងវត្តដោយចីវរ3ដទៃទៀត
លុះទៅកាន់កំពង់ជាទីស្រង់ទឹកដោយចីវរ3ដទៃទៀតពួកភិក្ខុទាំងឡាយណាមានសេចក្តីប្រាថ្នាតិចភិក្ខុទាំងនោះក៏ពោលទោសតែដៀលបន្ទាប់បង្អាប់ថាពួកឆពកិយភិក្ខុមិនសមបើនឹងទ្រទ្រង់អតិរេកចីវរសោះភិក្ខុទាំងនោះក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រោះនិទាននេះដំណើរនេះព្រះដ៏មានព្រះភិក្ខទ្រង់ធ្វើធម្មិកថាក្នុងពេលនោះរួចទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយភិក្ខុមិនត្រូវទ្រទ្រង់អតិរេកចីវរទេភិក្ខុណាទ្រទ្រង់ភិក្ខុនោះត្រូវវិន័យធម៌ឲ្យធ្វើតាមធម៌សម័យនោះអតិរេកចីវរបានកើតឡើងដល់ព្រះអានន្ទដ៏មានអាយុឯព្រះអានន្ទដ៏មានអាយុប្រាថ្នាប្រគេនចីវរនោះទៅព្រះសារីបុត្រដ៏មានអាយុព្រះសារីបុត្រដ៏មានអាយុក៏គង់នៅឯស្រុកសាកេតវេលានោះព្រះអានន្ទដ៏មានអាយុមានសេចក្តីរីកឹតដូចនេះថាព្រះមានព្រះភិក្ខមានបញ្ញត្តិថាភិក្ខុមិនត្រូវទ្រទ្រង់អតិរេកចីវរទេក៏ឯអតិរេកចីវរនេះកើតឡើងដល់អាត្មាអញហើយតែថាអាត្មាអញចង់ប្រគេនចីវរនេះទៅព្រះសារីបុត្រក៏មានអាយុឥឡូវព្រះសារីបុត្រដ៏មានអាយុគង់នៅឯស្រុកសាកេតតើអាត្មាអញត្រូវប្រតិបត្តិដូចម្តេចខណៈនោះព្រះអានន្ទដ៏មានអាយុក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះមានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់សួរថាណែអានន្ទចុះសារីបុត្រនៅយូរប៉ុន្មានថ្ងៃទៀតទើបបានមកព្រះអានន្ទក្រាបបង្គំទូលថាបបិទ្ធព្រះមានព្រះភិក្ខព្រះសារីបុត្រមកជានឹងមកក្នុងថ្ងៃទី9ឬក្នុងថ្ងៃទី10ព្រោះនិទាននេះដំណើរនេះព្រះដ៏មានព្រះភិក្ខទ្រង់ធ្វើធម្មិកថាក្នុងវេលានោះរួចទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយទ្រទ្រង់អតិរេកចីវរកំណត់ត្រឹម10ថ្ងៃសម័យនោះអតិរេកចីវរកើតឡើងដល់ភិក្ខុទាំងឡាយវេលានោះភិក្ខុទាំងឡាយមានសេចក្តីត្រេះរិះដូចនេះថាយើងគួរប្រតិបត្តិក្នុងអតិរេកចីវរដូចម្តេចណោភិក្ខុទាំងឡាយនោះក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យវិកាត់អតិរេកចីវរទុកបានគ្រានោះព្រះដ៏មានព្រះភិក្ខគង់ក្នុងក្រុងវេសាលីគួរដល់ពុទ្ធអធ្យាស្រ័យហើយក៏ទ្រង់ជាងទៅកាន់ចារឹកក្រុងពារាណសីកាលទ្រង់ជាងទៅកាន់ចារឹកដោយលំដាប់ក៏បានដល់ទៅក្រុងពារាណសីបានឮមកថាព្រះដ៏មានព្រះភិក្ខទ្រង់គង់ក្នុងអិសិបតនមគតិយវ័នទៀបក្រុងពារាណសីនោះសម័យនោះភិក្ខុមួយរូបមានស្បង់ធ្លុវេលានោះភិក្ខុនោះមានសេចក្តីត្រេះរិះដូចនេះថាចីវរ3គឺសង្ឃដី2ជាន់ឧត្តរាសង្ឃៈ1ជាន់ស្បង់1ជាន់ព្រះដ៏មានព្រះភិក្ខបានអនុញ្ញាតរួចហើយឯស្បង់របស់អាត្មាអញធ្លុះបើដូច្នោះគួរអាត្មាអញប៉ះនៅបំណាស់កាលបើដូច្នោះស្បង់នោះនឹងទៅជា2ជាន់ដោយជំវិញកណ្ដាល1ជាន់វេលានោះភិក្ខុនោះក៏បានប៉ះនៅបំណាស់ព្រះដ៏មានព្រះភិក្ខបានយាងទៅកាន់សេនាសនៈចារឹកក៏បានទតឃើញភិក្ខុនោះកំពុងប៉ះនៅបំណាស់លុះទតឃើញហើយក៏ទ្រង់យាងចូលទៅរកភិក្ខុនោះលុះចូលទៅដល់ហើយទ្រង់ត្រាស់នឹងភិក្ខុនោះដូចនេះថាណែភិក្ខុអ្នកធ្វើអ្វីភិក្ខុនោះក្រាបបង្គំទូលថាបបិទ្ធព្រះដ៏មានព្រះភិក្ខខ្ញុំព្រះអង្គប៉ះនៅបំណាស់ព្រះដ៏មានព្រះភិក្ខទ្រង់តបថាប្រពៃហើយភិក្ខុប្រពៃហើយភិក្ខុអ្នកបានប៉ះនៅបំណាស់ព្រោះនិទាននេះដំណើរនេះព្រះដ៏មានព្រះភិក្ខក៏ទ្រង់ធ្វើនៅធម្មិកថាក្នុងវេលានោះរួចទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយកាលបើសម្ពុតនៅថ្មោងឬសម្ពុតដែលគេបោកលាងម្ដងហើយតថាគតអនុញ្ញាតឲ្យអ្នកទាំងឡាយធ្វើសង្ឃដី2ជាន់ឧត្តរាសង្ឃៈ1ជាន់ស្បង់1ជាន់បើសម្ពុតដែលគេរើឡើងពីរដូវគឺសម្ពុតចាស់តថាគតអនុញ្ញាតឲ្យអ្នកទាំងឡាយធ្វើសង្ឃដី4ជាន់ឧត្តរាសង្ឃៈ2ជាន់ស្បង់2ជាន់អ្នកទាំងឡាយគួរធ្វើនៅសេចក្តីប្រឹងប្រែងស្វែងរកសម្ពុតបាំងសកូលសម្ពុតធ្លាក់ចុះក្នុងរានផ្សារតាមត្រូវការមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតនៅបំណាស់នៅការជុលនៅក្រវិលកណ្ដុំនៅកណ្ដុំនៅការធ្វើឲ្យមាំគ្រានោះព្រះដ៏មានព្រះភិក្ខទ្រង់គង់នៅក្រុងពារាណសីគួរដល់ពុទ្ធអធ្យាស្រ័យហើយក៏ទ្រង់ជាងទៅកាន់ចារឹកក្រុងសាវត្ថីកាលទ្រង់ជាងទៅកាន់ចារឹកដោយលំដាប់ក៏បានទៅដល់ក្រុងសាវត្ថីនោះបានឮមកថាព្រះដ៏មានព្រះភិក្ខទ្រង់គង់នៅវត្តព្រះចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីក្រុងសាវត្ថីនោះ
វេលានោះនាងវិសាខាមកេរមេតាបានចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយអង្គុយនៅក្នុងទីដ៏សមគួរកាលនាងវិសាខាមកេរមេតាអង្គុយនៅក្នុងទីដ៏សមគួរហើយព្រះដ៏មានព្រះភិក្ខទ្រង់បញ្យល់នាងវិសាខាមកេរមេតាដែលអង្គុយនៅក្នុងទីសមគួរហើយឲ្យឃើញច្បាស់ឲ្យកាន់យកតាមឲ្យអាចហ៊ានឲ្យរីករាយដោយធម្មីកថាលំដាប់នោះនាងវិសាខាមកេរមេតាលោកព្រះដ៏មានព្រះភិក្ខទ្រង់បញ្យល់ឲ្យឃើញច្បាស់ឲ្យកាន់យកតាមឲ្យអាចហ៊ានឲ្យរីករាយដោយធម្មីកថាហើយក៏ក្រាបបង្គំទូលពាក្យនេះនឹងព្រះដ៏មានព្រះភិក្ខថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះដ៏មានព្រះភិក្ខទ្រង់ទទួលភ័ត្ត្ររបស់ខ្ញុំព្រះអង្គដើម្បីឆាន់ក្នុងថ្ងៃស្អែកជាមួយនឹងភិក្ខុសង្ឃព្រះដ៏មានព្រះភិក្ខទ្រង់ទទួលនិមន្តដោយតនហិភាពលំដាប់នោះនាងវិសាខាមកេរមេតាបានដឹងច្បាស់ថាព្រះដ៏មានព្រះភិក្ខទ្រង់ទទួលនិមន្តហើយក៏ក្រោកចាកអាសនៈថ្វាយបង្គំព្រះមានព្រះភិក្ខធ្វើប្រតិសិនហើយជិះចេញទៅសម័យនោះឯងលុះរាត្រីនោះកន្លងទៅហើយមានភ្លៀងធំធ្លាក់ចុះសពទ្វីបទាំង4លំដាប់នោះព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ហៅពួកភិក្ខុមកថាមនាលភិក្ខុទាំងឡាយភ្លៀងធ្លាក់ចុះក្នុងវត្តចេតពុនយ៉ាងណាភ្លៀងធ្លាក់ចុះក្នុងទ្វីបទាំង4ក៏យ៉ាងនោះដែរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលងូតជំរះកាយគ្រប់គ្នាទៅចុះព្រោះភ្លៀងធំដែលធ្លាក់សពទ្វីបទាំង4នេះជាបំផុតត្រឹមនេះហើយភិក្ខុទាំងនោះទទួលស្ដាប់ព្រះពុទ្ធដីការបស់ព្រះដ៏មានព្រះភិក្ខដោយពាក្យថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះករុណាព្រះអង្គហើយក៏នាំគ្នាដាក់ចីវរចេញងូតទឹកភ្លៀងជំរះកាយគ្រានោះនាងវិសាខាមកេរមេតាបានឲ្យជនតតែងខាតនិយៈភោជនិយាហាដ៏ឧត្តមហើយបង្គាប់ទាស័យថាណែហងចូលទៅកាន់អារាមហើយក្រាបបង្គំទូលភ័ត្តកាលថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលនេះជាកាលគួរហើយភ័ត្តក៏សម្រេចហើយទាស័យនោះទទួលស្ដាប់ពាក្យរបស់នាងវិសាខាមកេរមេតាដោយពាក្យថាចាស់អ្នកជាម្ចាស់ហើយទៅកាន់អារាមក៏បានឃើញពួកភិក្ខុដែលដាក់ចីវរចេញកំពុងងូតទឹកភ្លៀងជំរះកាយលុះឃើញហើយក៏គិតថាក្នុងអារាមនេះគ្មានពួកភិក្ខុទេមានតែពួកអាជីវកកំពុងងូតទឹកភ្លៀងជំរះកាយរួចហើយក៏ត្រឡប់ចូលទៅកាន់សំណាក់នាងវិសាខាមកេរមេតាវិញលុះចូលទៅដល់ហើយក៏និយាយពាក្យនេះនឹងនាងវិសាខាមកេរមេតាថាបបិទ្ធអ្នកម្ចាស់ក្នុងអារាមនេះគ្មានពួកភិក្ខុទេមានសុទ្ធតែពួកអាជីវកកំពុងងូតទឹកភ្លៀងជំរះកាយលំដាប់នោះនាងវិសាខាមកេរមេតាជាបណ្ឌិតជាស្រីឆ្លៀសជាអ្នកប្រាជ្ញបានរិះគិតយ៉ាងនេះថាម្ចាស់ជាលោកម្ចាស់ទាំងឡាយដាក់ចីវរចេញហើយនាំគ្នាងូតទឹកភ្លៀងជំរះកាយតែទាស័យនេះជាស្រីល្ងងសម្គាល់ថាក្នុងអារាមគ្មានភិក្ខុទេមានតែពួកអាជីវកកំពុងនាំគ្នាងូតទឹកភ្លៀងជំរះកាយនាងវិសាខាមកេរមេតាបង្គាប់ទាស័យថាណែហងចូលទៅកាន់អារាមហើយក្រាបបង្គំទូលភ័ត្តកាលថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលនេះជាកាលគួរហើយភ័ត្តក៏សម្រេចហើយកាលនោះភិក្ខុទាំងនោះងូតទឹកឲ្យត្រជាក់ខ្លួនមានកាយដ៏ស្រួលហើយក៏នាំគ្នាយកចីវរទាំងឡាយចូលទៅកាន់លំនៅដូចដែលវិញឯទាស័យនោះទៅកាន់អារាមមិនឃើញពួកភិក្ខុក៏គិតថាក្នុងអារាមគ្មានភិក្ខុសោះមានតែអារាមទទេហើយក៏ត្រឡប់ចូលទៅកាន់សំណាក់នាងវិសាខាមកេរមេតាវិញលុះចូលទៅដល់ហើយបាននិយាយពាក្យនេះនឹងនាងវិសាខាមកេរមេតាថាបបិទ្ធអ្នកម្ចាស់ក្នុងអារាមគ្មានភិក្ខុសោះមានតែអារាមទទេលំដាប់នោះនាងវិសាខាមកេរមេតាជាបណ្ឌិតជាស្រីឆ្លៀសជាអ្នកប្រាជ្ញបានរិះគិតយ៉ាងនេះថាច្បាស់ជាលោកម្ចាស់ទាំងឡាយងូតទឹកឲ្យត្រជាក់ខ្លួនមានកាយដ៏ស្រួលហើយនាំយកចីវរទាំងឡាយចូលទៅកាន់លំនៅដូចដែលទាស័យនេះជាស្រីល្ងងសម្គាល់ថាក្នុងអារាមគ្មានពួកភិក្ខុសោះមានតែអារាមទទេនាងវិសាខាក៏បានបង្គាប់ទាស័យទៀតថាណែហងចូលទៅកាន់អារាមហើយក្រាបបង្គំទូលភ័ត្តកាលថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលនេះជាកាលគួរហើយភ័ត្តក៏សម្រេចហើយគ្រានោះព្រះដ៏មានព្រះភិក្ខត្រាស់ហៅភិក្ខុមកថាមនាលភិក្ខុទាំងឡាយចូលអ្នករាល់គ្នារៀបចំបាតនិងចីវរចុះព្រោះដល់ពេលចង់ហាន់ហើយភិក្ខុទាំងនោះទទួលស្ដាប់ព្រះបន្ទូលរបស់ព្រះដ៏មានព្រះភិក្ខដោយពាក្យថាព្រះករុណាព្រះអង្គ
លោកវេលាព្រឹកឡើងព្រះដ៏មានព្រះភិក្ខទ្រង់ស្លៀកស្បង់ប្រដាប់ដោយបាតនិងជីវរហើយទ្រង់បំបត្តិព្រះអង្គអំពីវត្តចេតពុនទៅប្រកាសទៀបខ្លងទ្វាររបស់នាងវិសាខាមកេរមេតាដោយឆាប់រហ័សប្រៀបដោយបរោះមានកម្លាំងលាដៃដែលខ្លួនបត់ចូលឬបត់ដៃដែលខ្លួនលាចេញព្រះដ៏មានព្រះភិក្ខទ្រង់គង់លើអាសនៈដែលគេតាក់តែងថ្វាយជាមួយនឹងព្រះភិក្ខុសង្ឃគ្រានោះនាងវិសាខាមកេរមេតាគិតថាណ៎ហេតុនេះអស្ចារ្យពេកណាស់ណ៎ហេតុនេះចម្លែកពេកណាស់ព្រះតថាគតមានឫទ្ធិច្រើនមានអានុភាពច្រើនព្រោះថាចំនួនប្រមាណត្រឹមជង្គង់ខ្លះត្រឹមចង្កេះខ្លះកំពុងហូតទៅសំបីតែជើងឬចីវររបស់ភិក្ខុមួយអង្គក៏គ្មានទទឹកឡើយហើយក៏មានចិត្តរីករាយខ្ពស់ឡើងរួចអង្គាសព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានដោយខាតនិយៈនិងភោជនិយហាដ៏ឧត្តមដោយដៃរបស់ខ្លួនត្រាតែព្រះភិក្ខុសង្ឃហាមឃាត់លោកកំណត់ដឹងថាព្រះមានព្រះភិក្ខឆាន់ហើយដាក់ព្រះហស្ថចុះបាត់ហើយនាងក៏អង្គុយនៅក្នុងទីសំគួរនាងវិសាខាមកេរមេតាអង្គុយក្នុងទីសំគួរហើយក៏ក្រាបបង្គំទូលពាក្យនេះនឹងព្រះដ៏មានព្រះភិក្ខថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមពរ8ប្រការអំពីព្រះអង្គព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ថាមនាលនាងវិសាខាធម្មតាព្រះតថាគតទាំងឡាយគ្មានពរទេនាងវិសាខាក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមពរណាដែលគួរនិងពរណាដែលឥតទោសព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ថាមនាលនាងវិសាខាចូលនាងនិយាយមកចុះនាងវិសាខាក៏ក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គចង់ប្រគេនវាសិកសដកសម្ពុតសម្រាប់ងូតទឹកភ្លៀងចង់ប្រគេនអគន្តកភ័តផាត់ដែលប្រគេនដល់ភិក្ខុទើបមកដល់ថ្មីចង់ប្រគេនកមកភ័តផាត់ដែលប្រគេនដល់ភិក្ខុអ្នកមានដំណើរទៅចង់ប្រគេនគិលានភ័តផាត់ដែលប្រគេនដល់ភិក្ខុមានជំងឺចង់ប្រគេនគិលានុបដ្ឋកភ័តផាត់ដែលប្រគេនដល់ភិក្ខុអ្នកបម្រើជំងឺចង់ប្រគេនគិលានភេសជ្ជៈថ្នាំដែលប្រគេនដល់ភិក្ខុមានជំងឺចង់ប្រគេនធុវយាគូបបរដែលត្រូវប្រគេនជានិច្ចដល់ព្រះសង្ឃនិងចង់ប្រគេនឧតកសាដិកៈសម្ពុតសម្រាប់ងូតទឹកដល់ភិក្ខុនៃសង្ឃដរាបដល់អស់ជីវិតព្រះមានព្រះភិក្ខត្រាស់ថាមនាលនាងវិសាខានាងឃើញអំណាចប្រយោជន៍ដូចម្ដេចបានជាសូមពរ8ប្រការអំពីតថាគតនាងវិសាខាក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនក្នុងវេលាព្រឹកមិញនេះខ្ញុំព្រះអង្គបង្គាប់ទាសីថាណែហងចូលទៅកាន់អារាមហើយក្រាបបង្គំទូលផាត់តកាលថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលនេះជាកាលគួរហើយផាត់ក៏សម្រេចហើយបបិទ្ធព្រះអង្គដ៏ចម្រើនទាសីនោះក៏ទៅកាន់អារាមហើយបានឃើញពួកភិក្ខុដាក់ចីវរចេញហើយកំពុងនាំគ្នាងូតទឹកភ្លៀងជម្រះកាយលោកឃើញហើយក៏សម្គាល់ថាក្នុងអារាមគ្មានពួកភិក្ខុទេមានសុទ្ធតែពួកអាជីវកកំពុងងូតទឹកភ្លៀងជម្រះកាយរួចក៏ត្រឡប់ចូលមកកាន់សំណាក់ខ្ញុំព្រះអង្គលោកចូលមកដល់ហើយបាននិយាយពាក្យនេះនឹងខ្ញុំព្រះអង្គថាបបិទ្ធអ្នកម្ចាស់ក្នុងអារាមគ្មានពួកភិក្ខុទេមានសុទ្ធតែអាជីវកងូតទឹកភ្លៀងជម្រះកាយបបិទ្ធព្រះអង្គដ៏ចម្រើនកិរិយាអាក្រាតជាការមិនស្អាតគួរខ្ពើមរអើមបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឃើញអំណាចប្រយោជន៍នេះហើយបានជាចង់ប្រគេនវាសិកសាដិកៈដល់សង្ឃអស់មួយជីវិតបបិទ្ធព្រះអង្គដ៏ចម្រើនពរដតីមានតទៅទៀតភិក្ខុជាអគន្តកៈទៅមកដល់ថ្មីមិនទាន់ឆ្លៀសក្នុងផ្លូវមិនទាន់ឆ្លៀសក្នុងទីគោចរលំបាកនឹងត្រាច់ទៅបិណ្ឌបាតភិក្ខុជាអគន្តកៈនោះនឹងឆាន់អាគន្តកៈផាត់របស់ខ្ញុំព្រះអង្គហើយមុខជានឹងឆ្លៀសក្នុងផ្លូវឆ្លៀសក្នុងទីគោចរមិនលំបាកនឹងត្រាច់ទៅបិណ្ឌបាតបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឃើញអំណាចប្រយោជន៍នេះហើយបានជាចង់ប្រគេនអគន្តកៈផាត់ដល់សង្ឃអស់មួយជីវិតបបិទ្ធព្រះអង្គដ៏ចម្រើនពរដតីមានតទៅទៀតភិក្ខុអ្នកដំណើរបានរវល់តែស្វែងរកផាត់សម្រាប់ខ្លួនមុខជានឹងបែកខ្ញែចាក់គ្នាឬបើចង់ទៅកាន់លំនៅក្នុងប្រទេសណានឹងចូលទៅដល់ប្រទេសនោះខុសកាលវេលានាំឲ្យលំបាកនឹងទៅកាន់ផ្លូវឆ្ងាយកាលបើភិក្ខុអ្នកដំណើរនោះបានឆាន់កមកៈផាត់របស់ខ្ញុំព្រះអង្គហើយមុខជាមិនបែកខ្ញែចាក់គ្នាទេ
ឬបើចង់ទៅកាន់លំនៅក្នុងប្រទេសណានឹងបានចូលទៅដល់ប្រទេសនោះមិនខុសកាលវេលាហើយថាមិនលំបាកនឹងទៅកាន់ផ្លូវឆ្ងាយបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឃើញអំណាចប្រយោជន៍នេះហើយបានជាចង់ប្រគេនគមកភ័ណ្ឌដល់សង្ឃអស់មួយជីវិតបបិទ្ធព្រះអង្គដ៏ចម្រើនពោលដតីមានតទៅទៀតភិក្ខុមានជំងឺកាលបើមិនបានភោជនជាទីសប្បាយទេអាពាធក៏រឹងរិតតែចម្រើនឡើងឬនឹងធ្វើមរណកាលទៅក៏សឹងមានកាលបើភិក្ខុមានជំងឺនោះបានឆាន់គិលានភ័ណ្ឌរបស់ខ្ញុំព្រះអង្គហើយអាពាធក៏មិនចម្រើនឡើងមរណភាពក៏គ្មានបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឃើញអំណាចប្រយោជន៍នេះហើយបានជាចង់ប្រគេនគិលានភ័ណ្ឌដល់ព្រះសង្ឃអស់មួយជីវិតបបិទ្ធព្រះអង្គដ៏ចម្រើនពោលដតីមានតទៅទៀតភិក្ខុអ្នកបម្រើភិក្ខុឈឺកាលបើរវល់តែនឹងស្វែងរកភ័ណ្ឌសម្រាប់ខ្លួនហើយមុខជានឹងនាំយកភ័ណ្ឌមកឲ្យភិក្ខុឈឺក្នុងវេលាថ្ងៃពេកហើយក៏នឹងធ្វើភិក្ខុឈឺឲ្យដាច់ចង្ហាន់បើភិក្ខុអ្នកបម្រើភិក្ខុឈឺនោះបានឆាន់គិលានុបដ្ឋកភ័ណ្ឌរបស់ខ្ញុំព្រះអង្គហើយនឹងបាននាំយកភ័ណ្ឌមកឲ្យភិក្ខុឈឺក្នុងកាលគួរហើយនឹងមិនធ្វើឲ្យភិក្ខុឈឺឲ្យដាច់ចង្ហាន់ឡើយបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឃើញអំណាចប្រយោជន៍នេះហើយបានជាចង់ប្រគេនគិលានុបដ្ឋភ័ណ្ឌដល់សង្ឃអស់មួយជីវិតបបិទ្ធព្រះអង្គដ៏ចម្រើនពោលដតីមានតទៅទៀតភិក្ខុមានជំងឺកាលបើមិនបានភេសជ្ជៈជាទីសប្បាយទេអាពាធក៏រឹងរិតតែចម្រើនឡើងឬនឹងធ្វើមរណភាពទៅក៏សឹងមានកាលបើភិក្ខុមានជំងឺនោះបានឆាន់គិលានភេសជ្ជៈរបស់ខ្ញុំព្រះអង្គហើយអាពាធក៏មិនចម្រើនឡើងមិនធ្វើមរណភាពបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឃើញអំណាចប្រយោជន៍នេះហើយបានជាចង់ប្រគេនគិលានភេសជ្ជៈដល់សង្ឃអស់មួយជីវិតបបិទ្ធព្រះអង្គដ៏ចម្រើនពោលដតីមានតទៅទៀតព្រះដ៏មានព្រះភិក្ខទ្រង់យល់ឃើញអានិសង្សទាំង10យ៉ាងនេះហើយបានជាទ្រង់អនុញ្ញាតបបរក្នុងអន្តកវិន្ទៈប្រទេសបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានឃើញអានិសង្សទាំងនោះដែរបានជាចង់ប្រគេនធុវយាគូដល់សង្ឃអស់មួយជីវិតបបិទ្ធព្រះអង្គដ៏ចម្រើនពួកភិក្ខុនៃក្នុងសាសនានេះមានកាយអាក្រាតងូតទឹកក្នុងកំពង់មួយជាមួយនឹងពួកស្រីពេស្យាផ្កាមាសនាស្ទឹងអចិរវតីបបិទ្ធព្រះអង្គដ៏ចម្រើនពួកស្រីពេស្យាទាំងនោះនាំគ្នាចំអកចំអន់ឲ្យពួកភិក្ខុនៃថាបបិទ្ធលោកម្ចាស់ទាំងឡាយនៅក្មេងនៅឡើយប្រញាប់អ្វីប្រព្រឹត្តព្រហ្មចរិយធម៌គួរតែលោកម្ចាស់ទាំងឡាយនៅបរិភោគកាមគុណសិនបើលោកម្ចាស់ទាំងឡាយចាស់ជរាវេលាណាសឹមនាំគ្នាប្រព្រឹត្តព្រហ្មចរិយធម៌វេលានោះចុះយ៉ាងនេះទើបឈ្មោះថាលោកម្ចាស់ទាំងឡាយបានរក្សាប្រយោជន៍ទាំងពីរទុកបបិទ្ធព្រះអង្គដ៏ចម្រើនកាលបើពួកស្រីពេស្យានិយាយចំអកចំអន់ឲ្យដូច្នោះហើយភិក្ខុនៃទាំងនោះក៏មានសេចក្តីអៀនខ្មាស់បបិទ្ធព្រះអង្គដ៏ចម្រើនមានទុក្រាមមានកាយអាក្រាតជាការមិនស្អាតទេគួរខ្ពើមរអាមពេកណាស់បបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឃើញអំណាចប្រយោជន៍នេះហើយបានជាចង់ប្រគេនឧទកសាធិកៈដល់ភិក្ខុនៃសង្ឃអស់មួយជីវិតព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ថាមនាលនាងវិសាខាចុះនាងយល់ឃើញអានិសង្សដូចម្ដេចបានជានាងសូមពោ8ប្រការអំពីតថាគតនាងវិសាខាក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពួកភិក្ខុក្នុងសាសនានេះនៅចាំវស្សាក្នុងទិសទាំងឡាយរួចហើយនឹងមកកាន់ក្រុងសាវត្ថីដើម្បីគាល់ព្រះអង្គភិក្ខុទាំងនោះនឹងចូលមកគាល់ព្រះអង្គហើយសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនភិក្ខុឈ្មោះនេះធ្វើមរណកាលហើយភិក្ខុនោះមានកតិដូចម្ដេចមានបរលោកដូចម្ដេចព្រះដ៏មានព្រះភិក្ខមកជានឹងទ្រង់ព្យាករបញ្ហានោះក្នុងសោតាបត្តិផលក្តីសកតាគាមិផលក្តីអនាគាមិផលក្តីអរហត្តផលក្តីខ្ញុំព្រះអង្គនឹងចូលទៅរកភិក្ខុទាំងនោះហើយនឹងសួរថាបបិទ្ធលោកម្ចាស់ទាំងឡាយដ៏ចម្រើនលោកម្ចាស់នោះធ្លាប់និមន្តមកក្រុងសាវត្ថីដែរឬបើប្រសិនជាពួកភិក្ខុនិយាយប្រាប់ខ្ញុំព្រះអង្គថាភិក្ខុនោះធ្លាប់មកក្រុងសាវត្ថីដែរខ្ញុំព្រះអង្គនឹងដល់នៅសេចក្តីចូលចិត្តក្នុងហេតុនេះថាច្បាស់ជាលោកម្ចាស់នោះធ្លាប់បានបរិភោគវាសិកៈសាដេកៈក្តីអគន្តកៈផាត់ក្តីគមកៈផាត់ក្តីគិលានអ្នកផាត់ក្តីគិលានឧបថៈកៈផាត់ក្តីគិលានភេសជ្ជៈក្តី
ធុវៈយេគូក្តីមិនខានកាលខ្ញុំព្រះអង្គនោះរលឹកទាននោះរឿយៗហើយសេចក្តីត្រេកអរទុននឹងកើតឡើងកាលបើសេចក្តីត្រេកអរទុនកើតឡើងហើយចិត្តប្រកបដោយបៃតិនឹងកើតឡើងកាលបើចិត្តប្រកបដោយបៃតិកើតឡើងហើយកាយនឹងស្ងប់រងាប់លោកខ្ញុំព្រះអង្គមានកាយស្ងប់រងាប់ហើយនឹងទទួលសេចក្តីសុខកាលបើខ្ញុំព្រះអង្គបានទទួលសេចក្តីសុខហើយចិត្តក៏នឹងតម្កល់មាំឥន្ទ្រីភាវនាពលៈភាវនាភោឆង្គៈភាវនានោះនឹងមានដល់ខ្ញុំព្រះអង្គបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានយល់ឃើញអានិសង្សនេះហើយបានជាសូមពរ8ប្រការអំពីព្រះតថាគតព្រះមានព្រះភិក្ខទ្រង់ត្រាស់ថាមនាលនាងវិសាខាល្អហើយមនាលនាងវិសាខានាងបានយល់ឃើញអានិសង្សនេះហើយបានសូមពរ8ប្រការអំពីតថាគតជាការប្រពៃពិតមនាលនាងវិសាខាបើដូច្នេះតថាគតអនុញ្ញាតពរ8ប្រការដល់នាងគ្រានោះព្រះមានព្រះភិក្ខទ្រង់អនុមោទនាចំពោះនាងវិសាខាដោយគាថាទាំងឡាយនេះថាស្រីណាជាអ្នកឲ្យបាយនឹងទឹកមានចិត្តរីករាយមានសិលបរិបូរណ៍ជាសាវិការបស់ព្រះសុគតគ្របសង្កត់នៅសេចក្តីកំណាញ់បានហើយឲ្យនៅទានស្រីនោះឯងតែងបាននៅផលគឺអារម្មណ៍ដ៏ប្រសើរដោយប្រពៃមានរូបជាដើមមានបន្ទោបងនៅសេចក្តីសោកនាំមកនៅសេចក្តីសុខមានកម្លាំងនិងអាយុជាទឹបស្រីនោះជាស្រីមានសេចក្តីប្រាថ្នានៅបុណ្យមានសេចក្តីសុខឥតមានទុក្ខតែងរីករាយក្នុងស្ថានសួគ៌អស់កាលជាអង្វែងព្រោះអាស្រ័យនៅមគ្គចិត្តដ៏ប្រចធូលីមិនមានកិលេសនោះឯងកាលនោះព្រះដ៏មានព្រះភិក្ខទ្រង់អនុមោទនាចំពោះនាងវិសាខាមគិរមាតាដោយគាថាទាំងនេះហើយទ្រង់ក្រោកចាកអាសនៈយាងជិះចេញទៅព្រោះនិទាននេះដំណើរនេះព្រះដ៏មានព្រះភិក្ខទ្រង់ធ្វើធម្មិកថាហើយត្រាស់ហៅភិក្ខុទាំងឡាយមកក្នុងពេលនោះថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតវាសិកៈសាដិកៈអគន្តកៈភ័តកៈមកៈភ័តគិលានភ័តគិលានឧបដ្ឋកៈភ័តគិលានភេសជ្ជៈយុវៈធុវៈយេគូនិងឧតកៈសាដិកៈជារបស់ភិក្ខុនៃសង្ឃចប់វរៈពោលអំពីនាងវិសាខាគ្រប់អញ្ជើញអនុមោទនា